សួរថាពេលមានគេម្នាក់ជ្រុះបាត់របស់មួយតែយើងដើរដល់ហើយយើងរើសបានហើយបើម្ចាស់គេអត់ដឹងថាយើងរើសបានទេតែយើងមានចិត្តចង់បានរបស់គេដែរហើយយើងអត់បានឲ្យគេទេយើងយករបស់នឹងទៅប្រើប្រាស់ទៅវាបាបណាបាបហើយចិត្តនឹងចិត្តលួចហើយគណថារបស់រើសប៉ុន្តែវានៅតែខ្លាចគេឃើញដើម្បីយកទៅប្រើអញ្ចឹងពាក្យថាលួចមិនទល់របស់គេទុកក្នុងហោប៉ៅទេអាគេជ្រុះហ្នឹងហើយទៅរើសហើយខ្លាចគេដឹងហ្នឹងអាហ្នឹងក៏លួចដូចគ្នាអញ្ចឹងបានវិការដែលរើសបានហើយបើយើងសម្គាល់ថារបស់នេះអត់មានម្ចាស់ដូចនៅក្នុងព្រៃក្នុងអីអញ្ចឹងទៅមិនដឹងចាស់នៅណាទេបែបម្ចាស់ហ្នឹងភ្លេចបាត់ហើយគេលែងមករកមកអីហើយយើងសម្គាល់អញ្ចឹងហើយក៏ប្រើអត់អីទេមើលតែចិត្តរបស់យើងបើថាយកមកប្រើអូខ្លាំងចាស់គេឃើញយកមកពាក់អូខ្លាំងចាស់គេឃើញណាអាហ្នឹងនៅលួចទូបីរបស់គេបាត់រាប់ឆ្នាំក៏ដោយឲ្យតែពាក់ feel ថាខ្លាចគេឃើញខ្លាំងចាស់គេឃើញវានៅតែរឿងលួចលួចហ្នឹងឯងចេតនាលាក់បំបាំងអញ្ចឹងបានការរើសរបស់នៅក្នុងវិន័យព្រះអង្គឲ្យភិក្ខុសង្ឃបដិបត្តិយ៉ាងនេះថាបើរើសរបានរបស់ណាឧទាហរណ៍ថារបស់មានតម្លៃរបស់អីក៏ដោយឲ្យប្រកាសឲ្យប្រកាសដំណឹងយ៉ាងហោច3ថ្ងៃឬក៏7ថ្ងៃអីចឹងទៅថារបស់នេះអាត្មារើសបានឬក៏របស់ហ្នឹងមានអ្នកភ្លេចនៅក្នុងវត្តអញ្ចឹងបើម្ចាស់របស់ណាដែលធ្លាប់មកហើយបាត់របស់ឲ្យមកយកចុះប៉ុន្តែកុំប្រាប់ថាជាស្អីអញ្ចឹងបានអាត្មាឃើញអ្នកខ្លះប្រហោះខ្ញុំរើសបានកាបូបលុយចេះឲ្យថតដាក់អត់ល្អទេអាហ្នឹងព្រោះអាចមានអ្នកបន្លំទៅយកណាជួនកាលថតទាំងអតសញ្ញាណប័ណ្ណអីអីណានៃទៀតចឹងទៅវាពិបាកមានអ្នកបន្លំទៅយើងរើសបានគាត់ថាខ្ញុំរើសបានរបស់មានតម្លៃនឹងពាក់ព័ន្ធឯកសារយើងថែមនៅក្នុងកាបូបក៏បានដែរកាបូបចឹងទៅមានអីយើងកុំប្រាប់កាលបើមានលុយផងមានមាសផងមានអីផងអញ្ចឹងវាមានរបស់ច្រើនអញ្ចឹងកុំប្រាប់ទាំងអស់ថារបស់ហ្នឹងរបស់មានតម្លៃបើម្ចាស់របស់ដឹងថាបាត់ឲ្យមកយកចុះប៉ុន្តែមកយកយើងត្រូវសួរថាឯងដឹងថាក្នុងហ្នឹងមានអីឆ្លើយត្រូវចាំឲ្យឆ្លើយមិនត្រូវពូមានអ្នកបន្លំឆ្លើយអត់ត្រូវទេហ្នឹងហើយអញ្ចឹងបើទោះលោករើសបានមាសបានលង្ការស្អីស្អីអញ្ចឹងទៅគេមកដល់ត្រូវសួររបស់នឹងជាស្អីមកគេឆ្លើយត្រូវចាំឲ្យហើយប្រកាសហើយនៅតែអត់មានអ្នកមករកទេកំណត់ដល់ថ្ងៃយើងជួបប្រកាសហ្នឹងបើជាវិខសង្ឃហ្នឹងព្រះអង្គឲ្យចាត់ចែងឲ្យទៀនទៅឬក៏ធ្វើជាសេនាសនៈឬក៏ធ្វើអីទៅព្រោះសន្មតថាអត់ឃើញម្ចាស់យើងក៏ដូចគ្នាអញ្ចឹងដែរយើងធ្លាប់ប្រកាសហើយបើសិនជាគ្រប់ថ្ងៃហើយមិនមានអ្នកណាមកយកទេខ្ញុំសុំប្រើហើយហ្នឹងចឹងហើយនៅស្រុកនេះគេធ្លាប់ប្រកាសចឹងដែរការរោរបស់អត់ម្ចាស់អត់ឃើញគេយកទៅឲ្យប៉ូលីសអីចឹងទៅហ្នឹងនេះអ្នករៀនអភិធម្មឯងបានស្ដាប់ពន្យល់អំពីអតីតកិរណវិធ័យសមោហកិរណវិធ័យអដ្ឋកិរណវិធ័យនិងនាមកិរណវិធ័យតែខ្ញុំកណានៅមិនតាន់ច្បាស់នៅឡើយហើយដូចហើយ
អឺពយលវាត្រូវប្រើពេលចង់យល់ពីវិថីហ្នឹងរោសភៅអានសភៅបរិឆេទទី4អូអ្នកធ្លាប់រៀនដឹងកន្លែងបរិឆេទទី4ថ្មធ្លាប់បកប្រែដែរពីភាសាថៃអឺសភៅបោះគ្រូគង់សមិទ្ធនោះក៏មានដែរបរិឆេទ9ហ្នឹងប៉ិនតែបើកមើលត្រង់បរិឆេទទី4ដល់យើងស្គាល់ជាស្អីចឹងទៅបានឆាប់យល់ហើយតែអាគ្រាន់តែនិយាយចឹងទៅពិបាកនឹងសុំមិនបកស្រាយគ្រាន់តែប្រាប់កន្លែងឲ្យទៅមើលហើយបានខ្លះហើយបើបានមើលហើយចាំសួរស្មាទៀតស្មាបយលបន្ថែមទៅល្អអឺថាវ៉នឡាវប្រាំងប្រាំងឯងប្រាំងប្រាំងឯងតើកាលបើខ្ញុំកណារៀបចំអគិសនីនៅលើទីសនាសនៈព្រះបលាំងមានបាបឬទេមើលចិត្តរបស់យើងបើយើងប្រមាទទៅជន់ទៅអីលេងអញ្ចឹងទៅអាហ្នឹងវាទោសគឺការប្រមាទបើសិនជាវាជាកិច្ចការដែលយើងជៀសវាមិនបានសម្បែតនៅលើប្រកាសព្រះអង្គទៅទៀតក៏មិនដែរឧទាហរណ៍ទៅកសាងព្រះធំអីចឹងទៅយើងទៅបោកមិនកើតបើម្លងទៅជន់លើហ្នឹងតែចិត្តយើងមានទៅជន់ព្រះអង្គឯណាយើងខិនតាំងចិត្តថាធ្វើមានអីទេនៅលើចិត្តរបស់យើងហ្នឹងសុយឆត្រាតើរាល់ពេលដែលទោសៈឬក៏លោភៈកើតសុទ្ធតែមានមោហៈកើតជាមួយឬចម្លើយគឺមែនគ្មានអកុសលណាមួយកើតឡើងគ្មានវត្តមានធัวលងងនឹងទេបើយើងអត់ដឹងទេពេលយើងខឹងស្មាឆ្លាតតួខឹងតួក្រោតពេលយំពេលសោកពេលស្ដាយពេលសំណោះពេលច្នៃពេលស្អប់ពេលខឹងពេលស្រឡាញ់សារលងងទាំងអស់មានមោហៈនៅក្នុងនឹងទាំងអស់ចេតសិកដែលដើរតួគ្រប់អកុសលចិត្តហ្នឹងមាន4គឺមោហៈអហេរកៈអនតបៈឧទច្ច4ហ្នឹងអញ្ចឹងមោហៈហ្នឹងវានៅគ្រប់អកុសលចិត្តទាំងអស់តលពិសិដ្ឋអឺខ្ញុំកណាសួរថាតើក្លឹមរបស់ពុទ្ធសាសនាមានអ្វីខ្លះគ្រឹះនៃពុទ្ធសាសនាមានអ្វីខ្លះដែរគុណម្ចាស់ក្លឹមអីអីយើងចេះតែថាទេប៉ុន្តែសារៈសំខាន់នៅក្នុងមាគ៌ារបស់ពុទ្ធសាសនាហ្នឹងគឺសិលសមាធិបញ្ញាហ្នឹងហើយឬក៏នៅក្នុងអវាទ3ហ្នឹងឯងដែលសរុបមកទី1គឺសัพពាបស្សៈអកករណង្គការបង្រៀនមនុស្សមិនឲ្យធ្វើបាបទាំងពួងកុសលសូប្រសម្បទាឲ្យបំពេញសេចក្តីល្អហើយនឹងសេចក្តីប្រយោជន៍តែប៉ុណ្ណឹងគឺការសម្អាតចិត្តឲ្យជ្រះកិលេសនឹងចេញពីសន្តានចិត្តនឹងមេគាច្រើនប៉ុណ្ណាគឺនៅលើអនុងបើយើងទៅចុះអរិយសច្ចៈថានៅក្នុងនឹងអរិយសច្ចៈនៅក្នុងសិលសមាធិបញ្ញានឹងដែរអរិយមគ្គអង្គ8នឹងគឺមានសិលសមាធិបញ្ញានៅក្នុងនឹងហើយ
រិយសច្ចៈមាន4ក៏ពិតមែនប៉ុន្តែមគ្គដែលត្រូវដើរនោះគឺសិលសមាធិបញ្ញាគឺទូអរិយមគ្គអង្គ8ហ្នឹងហើយដល់គ្រឹះនៃពុទ្ធសាសនាវាទល់តែអ្នកសួរហ្នឹងចង់លើកថាគ្រឹះហ្នឹងស្អីគេទៀតព្រោះកាលយើងប្រើពាក្យខ្មែរយើងជាថាទៅណាហើយបើជារឹសគល់ដែលធ្វើឲ្យពុទ្ធសាសនាហ្នឹងតាំងមមជារូបភាពជាលំនឹងគឺព្រះវិន័យណាជារឹសគល់ណាវិន័យសាសនាសៈមូលំវិន័យជារឹសគល់នៃសាសនាហ្នឹងតែម្ដងហើយបើអត់មានវិន័យហើយអាលេអាលុតវិន័យហ្នឹងជាវិន័យរបស់លោកសង្ឃក្តីវិន័យរបស់កុហកក្តីវិន័យរបស់លោកសង្ឃគឺមានចតុបារិសុទ្ធសិលអីជាដើមហ្នឹងវិន័យរបស់កុហកមានសិល5អីជាដើមហ្នឹងបើសិនជាអត់សិលហ្នឹងហើយអត់វិន័យហ្នឹងហើយមិនដឹងទៅបដិបត្តិស្អីចេញឧទាហរណ៍ថាចេញមកកាប់សម្លាប់គេហើយដូចតែប្រទេសអញ្ចឹងប្រទេសមួយមួយអាចអភិវឌ្ឍស្អីទៅបានទាល់តែច្បាប់រឹងមាំស្អីគេនិយាយពីគុណធម៌ពីការជួយគ្នាអានឹងក្រោយប៉ុន្តែបរិងច្បាប់សិនអញ្ចឹងទូវិន័យនេះដូចជាច្បាប់ចងក្រៀករបៀបរៀបរយនៅក្នុងពុទ្ធសាសនាហ្នឹងហើយបើថាវិន័យនេះអលាយអស់ហើយនឹងទៅបដោះគុណធម៌ស្អីចេញឯងណាដូចជាវិន័យរបស់ភិក្ខុអីចឹងមិនឲ្យសម្លាប់មនុស្សមិនឲ្យលួចទ្រព្យគេអីជាដើមហ្នឹងណាអានឹងដបងដបងដៃជាមូលដ្ឋានគ្រឹះហ្នឹងហើយចុះបើយើងទៅសម្លាប់គេទៅលួចទៅឆក់ទៅប្លន់ហើយទៅចម្រើនគុណធម៌ស្អីអញ្ចឹងវិន័យហ្នឹងនៅតែមានសារៈសំខាន់ដូចញាតិញោមជ្រះថ្លានឹងប្រសងហងហើយដូចថាមានវិន័យហ្នឹងអស់វិន័យដើរដូចតែគេដូចតែឯងដែរអាណាទៅជ្រះថ្លាទៀតប្រៀបមកប្រទេសដូចគ្នាយ៉ាងច្បាប់សំខាន់ច្បាប់សំខាន់ណាប្រទេសណាឬចម្រើនយ៉ាងណាក៏ដោយតែអត់មានច្បាប់អញ្ញាញ័យច្បាប់នឹងប្រៀបដូចវិមានីហ្នឹងឯងសុខគឹមហឹមសួរថាខ្ញុំកាលណាធ្លាប់បានឮគេនិយាយតគ្នាមកថានៅពេលខាងមុខទៀតព្រះសង្ឃក្នុងសាសនានេះចេះធ្វើស្រែមានប្រពន្ធកូនចេះរកស៊ីហើយមិនមានស្លៀកស្បង់ដូចសពថ្ងៃនេះទេមានតែសាតីក្រហមនឹងដៃបន្តិចប៉ុណ្ណោះតើពិតឬទេអនាគតមិនតាន់មកដល់យើងមិនដឹងថាពិតអត់ប៉ុន្តែយើងមើលដំណើរបច្ចុប្បន្នហ្នឹងវាអាចហ្នឹងហើយទៅបដាឲ្យតើតាមការដរធានហ្នឹងដំបូងឡើយមិនតាន់ថ្មធ្លាប់អានគម្ពីរហ្នឹងឈ្មោះអីដែរអាត្មាភ្លេចតានិយាយពីអន្តរធាន5ហ្នឹងហើយវាទៅតាមដាប់ចឹងដំបូងឡើយលោកសង្ឃហ្នឹងលោកនៅយោធោយោអាអីទៅសំដែងទៅបញ្យលចឹងមែនប៉ុន្តែដើម្បីលៀបសការៈវាមិនមែនដើម្បីជួយគេអាហ្នឹងវិន័យគុណធម៌ក្នុងចិត្តតែវានៅមានរបៀបនៅត្រូវដែរទោះបីអាចិតហ្នឹងវាក៏ក្រិចក៏ប៉ុន្តែគេនៅទទួលប្រយោជន៍បានពួកយោធោមែនតើយកទៅនិយាយក្រោយមកទៀតដល់និយាយធោះវាខ្វះអាបច្ចេកទេសក្នុងការនិយាយចំណេះដឹងមែនទែនហ្នឹងក៏វាខ្វះមានវិធីអីមានតែដឹកនាំគេឲ្យជឿផ្សេងផ្សេងបន់ស្រន់ទៅវកទៅស្រោចទឹកទៅម្ដោះគ្រោះទៅប្រើមន្តអាគមទៅអាហ្នឹងវិន័យបន្តទៀត
មានន័យព្រោះអាមន្តអាគមដោះគ្រោះស្ដោះផ្លុំអីទាំងអស់ហ្នឹងវាសិបប្រឆាំងកម្មផលហ្នឹងអាយូយូទៅអានុងវារស់ស៊ីលែងបានទៀតតាំងយកចិត្តយកថ្លើមគេអាទៅចាំផ្ទះឲ្យគេទៅមើលគោឲ្យគេទៅច្រូតស្រូវឲ្យគេវាអស់អាគុណធម៌អីឲ្យគេជ្រះថ្លាហើយនោះអញ្ចឹងមានតែយកចិត្តគេប៉ុន្តែធ្វើទៅដូចថាខ្លួនឯងមានបេះដូងសប្បុរសធម៌ណាស់អញ្ចឹងយកកន្លែងខ្លែងខ្លែងហ្នឹងអញ្ចឹងបានឃើញអ្នកខ្លះជាលោកទៅជួយស្ទូងស្រូវគេអីហ្នឹងឃើញលោកធ្វើល្អមិនចេះទេអើល្អតែមើលទេប៉ុន្តែថាមិនខ្មិចបើវាដល់ថ្នាក់ហ្នឹងហើយជួយចាំផ្ទះឲ្យគេជួយស្រុកជ្រោតស្រូវគេគេដឹងគុណណាស់គេដឹងគុណពូវាអស់តិចហ៎ពេលទៅជួលគេមកវាអស់ច្រើនអញ្ចឹងមកលោកមកលោកមានប្របាក់អីងេកមានចាំបាច់ដាំបាយឲ្យអីភេសជ្ជៈតិចតួចទៅលោកជួយច្រូតជួយអីអញ្ចឹងទៅជួយធ្វើការងារនេះការងារនោះគេដឹងគុណនឹងដឹងក្នុងនេះជួយការងារទេអត់មានដឹងនៃបយលធัวបយលអីទេអត់ទេអញ្ចឹងអាធัวនឹងចាប់បាត់ហ៎ឃើញទេទូពុទ្ធសាសនាមិនមែនរបៀបខាងក្រៅហ្នឹងគឺធัวវិន័យនេះឯងវាបាត់អាធัวហ្នឹងវានៅជាប់មួយបុគ្គលហ្នឹងបុគ្គលណាជួយគេដឹងគុណដល់នោះយូដល់ជួយគេញឹកលោកអប់សុកហ៎ដល់អប់សុកហ៎មកទៅជួយស្ទូងស្រូវគេតដែលមកទៅធ្វើការឲ្យគេតដែលបើអញទៅរស់ស៊ីខ្លួនអញគាត់បើជាងមានប្រពន្ធមានកូនអីទៅអាហ្នឹងទៅហ៎ណាយូគិតថាលោកធ្វើអាហ្នឹងបានដែរអានៅបួសបដើទៅយើងធ្វើការចិញ្ចឹមកូនប្រពន្ធបដើទៅឃើញទេអាហ្នឹងវាទៅហ៎អាហ្នឹងសភៅថ្មអាហ្នឹងឃើញអញ្ចឹងប៉ុន្តែបើយើងមើលទៅអញ្ចឹងមែនឥឡូវវាទៅបដើកន្លែងខ្លះលោកដែលនិយាយធัวពុតប្រកាសបដិបត្តិធម៌មែនតើមានណាសរសើរបើលោកទៅជួយឡើងប្រក់ផ្ទះមកមិនសើលន់លើលោកទៅជួយស្ទូងស្រូវមកមិនសើលន់លើអញ្ចឹងអាជួយអញ្ចឹងមិនបាច់មានធัวប្រពុតទេអង្គការធម្មតាក៏គេធ្វើកើតដែរប៉ុន្តែលំអធัวត្រាស់ដឹងវាបាត់ដោយអំពើទាំងអស់ហ្នឹងគេទៅសរសើររឿងដែលមិនគួរសរសើរនឹងឯងនឹងហើយនៅសល់កន្លះម៉ោងទៀតថ្មសុំកូពីសំណួរជាបន្តច្រើនណាស់ឆ្លើយមិនអស់ប្រហែលជាថ្មនឹងឆ្លៀតពេលក្រៅពីថ្ងៃសុកនឹងច្រឡោះពេលថ្មនឹងយកសំណួរសល់នឹងយកទៅឆ្លើយវណ្ណរតពីប្រទេសកូរ៉េឥឡូវមានគ្រូម្នាក់ចេញមកទៀតហើយតាំងខ្លួនថាជាអិសីសម្រិតធម៌របស់គាត់គ្មានអ្នកណាស្ដាប់យល់ទេតើធម៌របស់គាត់សូត្រនោះនៅក្នុងគម្ពីរពុទ្ធសាសនាមានដែរទេនឹងហើយទោះបីជាសូត្រត្រូវតាមគម្ពីរក៏ដោយប៉ុន្តែយើងមើលចេតនារបស់អ្នកធ្វើតើយកទៅធ្វើអីរបស់ល្អបើគេយកទៅធ្វើអំពើអាក្រក់ក៏នៅតែបានឧទាហរណ៍ទូរស័ព្ទនេះគេយកសម្រាប់មកប្រើទេប៉ុន្តែបើមនុស្សខឹងយកទូរស័ព្ទទៅវាយក្បាលគេឈាមអញ្ចឹងធัวព្រះសម្មាសម្ពុទ្ធទោះបីល្អប៉ុណ្ណាក៏ដោយហើយថ្មអត់ដឹងទេអត់ដឹងថាគេសូត្រមិនខ្មិចទេមិនលើកថាសូត្រយ៉ាងម៉េចផងអញ្ចឹងថ្មឆ្លើយថាមានឬមិនមានមិនបានទេព្រោះមិនដឹងសូត្រថាម៉េចផងប៉ុន្តែធម៌នឹងទូបីសូត្រត្រូវតាមលំអានប្រពុតក៏ដោយក៏ប៉ុន្តែបើយើងយកទៅធ្វើរឿងខុស
វានៅតែអត់ប្រយោជន៍មិនត្រឹមតែអត់ប្រយោជន៍ទៅវាវិនាសដល់រាធាននឹងខ្លួនឯងទាំងអ្នកដតីនឹងទៅទៀតទីហោដូចជាកំបិតហាន់បន្លែមួយអញ្ចឹងអ្នកដំកំបិតហ្នឹងគេធ្វើដើម្បីហាន់ម្ហូបហាន់បន្លែហាន់អីទេណាកំបិតហ្នឹងល្អលក់ទៅថ្លៃមុតល្អណាទៅទិញរស់អាណាមុតល្អប៉ុន្តែមុតហ្នឹងមិនមែនយកមកចាក់គ្នាទេយកមកហាន់បន្លែហាន់អីចឹងទៅវាកើតជាប្រយោជន៍ចបហ្នឹងយកមកកាប់ដីណាទៅចបហ្នឹងពិតទេទិញមកពីផ្សារហ្នឹងពិតទេថាពិតតើចបហ្នឹងចេញពីរោងចក្រត្រឹមត្រូវតើប៉ុន្តែបពលពតយកទៅប្រើតបងចបវៃក្បាលមនុស្សអញ្ចឹងបើយកទៅប្រើនៅក្នុងរឿងខុសវាពិតជាមិនត្រូវទេធោះព្រះសម្មាសម្ពុទ្ធនឹងក៏ដោយសោតត្រូវឥតខ្ចោះក៏ដោយករណីយមត្តកុសលេនយន្តាំងសន្តាំងប្រទាំងអភិសមិច្ចៈឬក៏ជាយន្តពោតិយាមូលេកលែងសណៈខាត់តាំងសមៀងកលែងសុភភាតាំងនឹងឃើញទេប្រើអត់ត្រូវទេប្រើត្រូវទេពុទ្ធព្រះអង្គត្រាស់សម្ដែងត្រូវហើយអ្នកសោតនឹងក៏សោតត្រូវដែរក៏ប៉ុន្តែគេយកទៅធ្វើវាអត់ត្រូវកលែងនឹងបរៀនតាធោះបរៀនតាថាសណៈខត្តាំងសមៀងកលៀងសុភភាតាំងជាដើមថាពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះគឺជាគណៈល្អពេលណាក៏ដោយជាមង្គលល្អជាពេលភ្លឺស្វាងល្អជាអរុនរះល្អឃើញទេឲ្យតែសត្វលោកប្រព្រឹត្តល្អដោយកាយវាចាចិត្តប្រាប់ចឹងតើវាចេញពីកាយវាចាចិត្តខ្លួនឯងនេះតើមិនមកពីលោកសូត្រប៉ុន្តែអ្នកទៅស្ដាប់លោកមិនអង្កលទៅយកទឹកមុនហ្នឹងទៅយកទឹកមុនយកផ្កាយកស្អីដែលលោកបាចនោះឃើញវាឃើញរូបភាពក្បត់ខ្លឹមសារទេអញ្ចឹងចង់សូត្រត្រូវឥតខ្ចោះក៏ได้ប៉ុន្តែបើអ្នកយល់ខុសវាខុសហើយអញ្ចឹងឯងបានកលែងសុបិនបោះប្របាទបសេនតិកោសលឃើញថាគេយកភេជ្ញមាសយកទៅដាក់របស់ជូប្អូនភេជ្ញមាសនៅតែជាមាសប៉ុន្តែទៅដាក់របស់ជូប្អូនសួរថាវាកើតប្រយោជន៍ពីភេជ្ញមាសហ្នឹងទេថាអត់ទេយកមកស៊ីឈឺពោះទៀតខូចសុខភាពទៀតភេជ្ញមាសនៅតែជាមាសក៏ប៉ុន្តែបើគេទៅដាក់ទទួលយកនៅរបស់ជូរបស់អ៊ំយកមកបរិភោគវាខូចសុខភាពយ៉ាងណាមិញធោះប្រពុតនៅតែល្អតែបើយកទៅអាផ្លាយវាមិនត្រូវវានាំឲ្យអ្នកដតីកាត់រោគផ្លូវចិត្តគឺមច្ឆាទិដ្ឋិជួនេះជួនោះផ្ដាច់កម្មវាចេះចុះមិនសួរយកធោះអីទៅសោតតែយកទៅធោះប្រពុតយកទៅសោតប៉ិនវាអត់ត្រូវនេះវាអត់ត្រូវលំអំដើមនឹងចឹងឲ្យដូចក្នុងធោះពហុងចឹងធោះពហុងណាពុទ្ធជ័យមង្គល8គាថាហ្នឹងធោះហ្នឹងដែលគាថាលោករៀបរាប់ថាតើប្រពុតឈ្នះដោយស្អីឈ្នះដោយអីយើងអត់ព្រមអភិវឌ្ឍខ្លួនយើងឲ្យខ្លាំងអាណុងទេទៅទទួលពរតែសូត្រអាហ្នឹងទៅសរីមង្គលចុងក្រោយចាំខ້ອຍដោយជាយមង្គលចូលមានដល់អ្នករលគ្នាអាហ្នឹងអ្នកតែងថែមអ្នកតែងថែមទេប្រពុតអត់មានទេពាក្យចឹងអត់មានទេទៅជាយមង្គលអីបើព្រះអង្គសរសើរពីសច្ចៈហើយយើងអត់និយាយពាក្យសច្ចៈអង្គរជាយមង្គលព្រះអង្គសរសើរពីខន្តីដោយផ្នែកខន្តីបានព្រះអង្គឈ្នះហើយយើងមិនចេះមានសេចក្តីអត់ធន់បងហួរឈ្នះហួរមង្គលស្អីដូចលប់កតក់អស់ចឹងណាតែមើលទៅមិនដឹងបយលចាប់ពីណាទៅណាបយលបានប៉ុន្មានយកប៉ុណ្្នឹងព្រោះអាត្មាក៏ធ្លាប់ទៅសូត្រឲ្យគេចឹងដែរពុះបួសមកគេងឯងចឹងដែរយើងមានទៅធ្លាក់ពីលើមេឃណាមកធ្វើតែចឹងដូចតែគេដូចតែឯងមុនយល់ធ្វើដូចតែគេដែរហ្នឹងអាត្មាហ្នឹងសូត្រទៅរលាស់ទឹកដូចតែគេចឹងពីមុនហ្នឹង
ចឹងមិនលោកអឡោះទឹកហ្នឹងមិនបាច់ខឹងទេថាពីមុនកណាអឡោះឆ្អែតទេទៅសូត្រមុនអ្នកអឡោះហ្នឹងហ៎អឡោះប៉ុន្តែយូរយូរទៅអូមែនផងដល់យល់ពាក្យហ្នឹងអូមែនផងអេបើដឹងថាមែនទៅធ្វើអីទៀតខ្លះទៅបួសថ្ងៃណានេះមកស្អីកណាបើនិយាយពីបួសជីវិតលោកសង្ឃហ្នឹងវាច្រើនជាងអានៅកុហកហ្នឹងភ្លេចស្លៀកកឡោខោលីអូទៀតណាហើយធ្លាប់ធ្វើហ្នឹងក៏វាមិនតិចដែរយូរហើយតាំងឆ្នាំ92មកយូរដែរហើយហើយអាសូត្រអឡោះទឹកហ្នឹងជិត10ឆ្នាំដែរដំបូង6 7ឆ្នាំដែរហ្នឹងជំរំតយល់រឿងហ្នឹងបានឈប់ធ្វើឈប់ធ្វើមិនមែនប្រឆាំងទេមកពីយល់យល់ថាវាអត់កើតទេវាអត់ត្រូវទេមិនមែនត្រឹមតែអត់កើតសេរីសុខស្ដីទៅវាខុសទៅទៀតខុសពីខ្លឹមសាររាល់ធម៌ប្រពុតសត្វបយល់ហេតុផលអឺ